I'm interesting for all Cambodia products. I think it's good to buy local products, and this year is a special product, the good product for ខ្ញុំមាន European ការ Union. ចាប់ People អារម្ម never ណ៍ខ្ seen លាំង this. I រា see ល់ផលិ only តផល paper, របស់កម្ plastic ពុ on ជា paper, plastic ហើ on យខ្ញុំ book. គិតថា It's not វាជា allowed រឿង as ដ៏ a ល្អ solution. ក្នុងការគាំទ្រផលិតផលក្នុងស្រុក ហើយនេះជាផលិតផលពិសេសមួយសម្រាប់សហគមន៍អឺរ៉ុបដោយនៅអឺរ៉ុបពុំធ្លាប់ឃើញផលិតផលល្អបែបនេះឡើយគឺបំពង់បឺតធ្វើអំពីអង្ករខ្មែរខ្ញុំឃើញតែបំពង់បឺតនៅអឺរ៉ុបធ្វើអំពីក្រដាសឬផ្លាស្ទិកតែប៉ុណ្ណោះវាមិនសូវល្អឡើយបំពង់បឺតធ្វើអំពីអង្ករនេះមានមិត្តភ័ក្តិខ្មែរម្នាក់គាត់បានណែនាំមកខ្ញុំហើយប្រាប់ថាធ្វើអំពីអង្ករខ្ញុំភ្ញាក់ផ្អើលជាខ្លាំងខ្ញុំក៏បានធ្វើតេស្តវាឃើញថាក្លិននិងរសជាតិពិតជាល្អប្រសើរជាងបំពង់បឺតនៅអឺរ៉ុបដែលធ្វើអំពីក្រដាសឬផ្លាស្ទិកដោយបំពង់បឺតធ្វើអំពីក្រដាសវានឹងសាយភាយសារធាតុក្រដាសចេញមកពេលយើងប្រើប្រាស់វាដូច្នេះមិនសូវល្អឡើយហើយក្លិនក៏មិនល្អដូចគ្នាប៉ុន្តែបំពង់បឺតធ្វើអំពីអង្ករនេះល្អមែនទែនតែម្ដងខ្ញុំក៏សង្កល់ឃើញថាពលរដ្ឋនៅអឺរ៉ុបមិនសូវចូលចិត្តបំពង់ធ្វើអំពីក្រដាសនិងផ្លាស្ទិកឡើយប៉ុន្តែពួកគេមិនអាចធ្វើអ្វីបានឡើយចំណុចសំខាន់ទាំង3នៃបំពង់បឺតធ្វើអំពីអង្ករគឺទី1ធ្វើអំពីអង្ករមិនមែនផ្លាស្ទិកហើយវត្ថុធាតុដើមត្រូវបានផលិតឡើងដោយធម្មជាតិពិតៗទី2មិនមានសារធាតុផ្លាស្ទិកទី3ពុំមានក្លិនអាក្រក់ណាមួយឡើយដែលចំណុចទាំងអស់នេះធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលជាខ្លាំងហើយខ្ញុំបានឆែកមើលតម្លៃបំពង់បឺតនៅលើអនឡាញឃើញថានៅអឺរ៉ុបមានតម្លៃថ្លៃជាងបំពង់បឺតរបស់ខ្មែរនេះហើយខ្ញុំកំពុងគិតថានឹងត្រូវធ្វើយ៉ាងម៉េចទៅដើម្បីនាំចេញទៅអឺរ៉ុបព្រោះតម្លៃនេះល្អមែនទែនខ្ញុំរស់នៅស្រុកខ្មែរ3ឆ្នាំហើយខ្ញុំគិតថាកម្ពុជាមានផលិតផលល្អច្រើនខ្ញុំរស់នៅទីនេះពលរដ្ឋមានភាពរស់រេរាក់ទាក់ល្អហើយខ្ញុំគិតថាហេតុអ្វីខ្ញុំមិនធ្វើអ្វីមួយដើម្បីកម្ពុជាខ្ញុំគួរតែសងអ្វីម្យ៉ាងសម្រាប់ពលរដ្ឋខ្មែរគួរធ្វើការផ្សព្វផ្សាយផលិតផលខ្មែរឬក៏ជួយនាំផលិតផលខ្មែរទៅសហគមន៍អឺរ៉ុបខ្ញុំនឹងធ្វើរឿងហ្នឹងតែម្ដងហេតុអ្វីដែលខ្ញុំមិនជួយកម្ពុជាល្អចំពោះខ្ញុំរស់នៅទីនេះមិនដែលមានបញ្ហាអ្វីឡើយខ្ញុំនឹងសងត្រឡប់ទៅវិញខ្ញុំគឺជាពាណិជ្ជករម្នាក់ខ្ញុំជំនាញអចលនទ្រព្យខ្ញុំទិញខ្ញុំលក់ខ្ញុំទិញដើម្បីដាក់ជួលខ្ញុំមិនរស់នៅទីក្រុងទេខ្ញុំរស់នៅខេត្តកំពតហើយខ្ញុំមានមិត្តភ័ក្តិល្អជាច្រើនខ្ញុំចូលចិត្តរស់នៅស្រុកខ្មែរ buy and sell and rent real estate, land or houses, and everything. I don't living in the city. I'm living outside the city near Kempot. I have international community, any German people, and around many Khmer people, and Wat in the near, and all friendly, no problems. Okay. And I have all. I have medical. I have a hospital in the near. So the problem, I can buy anything, German or international products. But they have a bank. They have all what I need, and all time more than 20 degrees.